បាទថ្ងៃនេះសូមនិយាយរឿងប្រព័ន្ធសោបាទពេលដែលយើងផលិតឡានទៅវាឃើញរូបកូនឡានហើយនឹងដូចរូបកូនសោបាទនៅក្នុងឡានយើងហ្នឹងនៅលើតាប្លូបាទវាលោតសញ្ញាផ្លឹបផ្លែតផ្លឹបផ្លែតហើយសញ្ញានេះខ្ញុំធ្លាប់បានផុសពីរដងហើយបាទប៉ុន្តែឃើញនៅតែមានអ្នកថ្មីថ្មីគាត់សួរខ្ញុំច្រើនដែរតាក់ទងសញ្ញាហ្នឹងកើតអីបាទកើតអីឡានមានបញ្ហាអីអត់ហ្នឹងហើយ ហើយរហូតដល់អ្នកខ្លះក៏យកទៅជាងយកអីឲ្យជាងគេមើលក៏មានដែរដោយសារគាត់ខ្លាចឡានមានបញ្ហាឡានមានបញ្ហាសោបញ្ហាអីអញ្ចឹងណាបាទអញ្ចឹងសញ្ញានេះបងប្អូនកុំព្រួយបារម្ភបាទវាជាសញ្ញាបញ្ជាក់ថាប្រព័ន្ធភ្លើងនៅក្នុងឡានយើងគឺវានៅដំណើរការបងប្អូនបាទវាជាសញ្ញាបញ្ជាក់ថាប្រព័ន្ធភ្លើងយើងបាទគឺនៅដំណើរការធម្មតាទេសញ្ញានេះវាមានគ្រប់សេរីបងប្អូនបាទពី04ទៅដល់025បាទគឺវាមានដូចគ្នាហើយគ្រប់ឡានអញ្ចឹងបងប្អូនកុំភ័យបាទឃើញសញ្ញាសោលើផ្លឹបផ្លែតផ្លែតហ្នឹងមិនមែនជាសញ្ញាប្រកាសអាសន្នសញ្ញាគ្រោះថ្នាក់អីទេបាទអញ្ចឹងវាជារឿងធម្មតាទេហើយពេលដែលយើងលុកសោគឺវាចេញអារូបឡាននៅស្កុបមួយផ្លែតបងប្អូនបាទវាស្កុបមួយផ្លែតអញ្ចឹងហើយបើវាបាត់អារូបឡានហ្នឹងវិញវាលោតមកផ្លឹបផ្លែតផ្លឹបផ្លែតប្រហែលជាមួយ second ម្ដងមួយ second ម្ដងហ្នឹងបាទអាហ្នឹងមិនបញ្ហាទេហើយបងប្អូនបាច់ព្រួយខ្លាចចេញសញ្ញាហ្នឹងទៅជាអស់អគុយអស់អីទេបាទព្រោះជាសញ្ញានេះវាជាសញ្ញាដែលក្រុមហ៊ុនគេដាក់មកអញ្ចឹងបាទវាមិនស៊ីភ្លើងស៊ីអីដល់អគុយយើងទេហើយក៏មិនបាច់ចង់បិទវាដែរបងប្អូនបាទអានេះវាជាសញ្ញាមកពីរោងចក្រគេដាក់តែអញ្ចឹងមកតែម្ដងបងប្អូនបាទវាជាសញ្ញាបាទសញ្ញាប្រាប់ថាប្រព័ន្ធភ្លើងនៅក្នុងឡានយើងគឺនៅដំណើរការបាទអាគុយយើងគឺនៅដំណើរការវាមិនអស់អាគុយអស់អីទេអញ្ចឹងអរគុណច្រើនបងប្អូនហើយកុំព្រួយបារម្ភជាពិសេសអ្នកថ្មីថ្មីបាទកុំព្រួយបារម្ភណានៅពេលដែលឃើញសញ្ញានឹងលោតភ្លឹបផ្លែតភ្លឹបផ្លែតនៅលើឡានអរគុណច្រើន។